start topic ខ្ញុំ start ពណ៌អីដែលយើងគិតថាយើងចូលចិត្តហើយនឹងត្រូវជាមួយនេះ? សម្រាប់ខ្ញុំទាយមើល។ ច្បាស់ហ្មង។ ច្បាស់អត់មើលច្បាស់អត់? ពណ៌ណាអូ មានការប្រឡប់មានការប្រឡប់អីចា។ ពណ៌ខៀវហើយនិងពណ៌ទឹកសមុទ្រ។ មិនទៅចេញថ្នោតវិញ។ អូមិនគួរចេញថ្នោតចឹងបាយ មានអារម្មណ៍ថាត្រូវបោះចេញទៅក្រៅ នរណាគេណ ណែគេណសំខាន់វាអើទឹកសមុទ្រទៀតណា មិនចឹង។ ចិត្តដឹងមូលហេតុអត់តែខ្ញុំចូលចិត្តពណ៌ទឹកសមុទ្រទីមើល? សារមកពីចូលចិត្តទឹកសមុទ្រតែនិយាយថាទឹកសមុទ្រទីទីសមុទ្រ ហ៎ ដែល បត់ទីសមុទ្រអីគេទីសមុទ្រ? ទីគេសមុទ្រចូលចិត្តទៅសមុទ្រចូលចិត្តទឹកសមុទ្រដែលមានភាពស្ងប់ស្ងាត់ហើយមេឃអីចឹងណា។ អូតែដៃគាត់មួយ ហើយអត់? មែនខ្ញុំចូលចិត្តទៅសមុទ្រដោយសារតែពេលដែលទៅសមុទ្រខ្ញុំស្ដាប់សំឡេងទឹកអាឡកវា refresh ហើយខ្ញុំចូលចិត្តពណ៌ទឹកសមុទ្រហើយពណ៌មេឃវា calm អារម្មណ៍យើងហ្នឹងហើយចិត្តមើល sunset អីនៅទឹកនៅកន្លែងសមុទ្រនៅអីចឹងណាសម្រាប់ស្មីវិញស្មីចូលចិត្តពណ៌ ពណ៌អ្វី? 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 ពណ៌ អឺចំពោះស្មៃបើគិតថាឥឡូវយើងជឿបៃតង បៃ ឥ ត ឡូវ ង ជឿហ្មងថាខ្ញុំជឿបៃតងដោយសារអីខ្ញុំចិត្ត nature អឺហឺ ដោយសារខ្ញុំគិតថាវាធ្វើឲ្យខ្ញុំ fresh ហើយដូច បែបម្នាក់ឯង fresh យើង fresh ទាំងអស់គ្នាតែមួយគាត់មួយលើភ្នំមួយនៅលើទឹកចឹងហ៎ អឺ ច្បាស់អត់ថាលើភ្នំ? អត់ភ្នំអើទៅទៅទៅមានទៅមានដើមឈើមានអីវាតែជាប់ជាមួយទឹកហ្នឹង។ ធម្មជាតិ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 ។ យ៉ាយកចិត្តចឹងដោយសារវាពេលខ្លះយើងឃើញដើមឈើឃើញអីចឹងវាជាក់ភ្នែក អូ ហើយយើង fresh ហើយដូចមានអារម្មណ៍ថាការដកដង្ហើមទៅវាស្រួលខ្លួនអីចឹងណាតែថាពណ៌ហ្នឹងវាត្រូវជាមួយអត្តចរិតខ្ញុំពេលខ្លះក៏ខ្ញុំក៏មានភាព calm down ច្រើនមកវាអាចថាភាពជាមួយទឹកសមុទ្រក៏បានដែរតែទឹកសមុទ្រអ្នកដែលចូលចិត្តពណ៌ទឹកសមុទ្រគេ calm down អីចឹងណាតែខ្ញុំរៀង calm ដែរតែតែវាមិនសឹងមែនទេព្រោះពណ៌បៃតងគឺវាមានច្រើនស្ថានដល់ពេលអញ្ចឹងវាអាចថាតាមពេលវេលាដែរហើយពណ៌បៃតងវាធ្វើឲ្យខ្ញុំអាចថានិយាយពីអត្តចរិតខ្ញុំហ្មងវា ខ្ញុំគាត់ថាត្រូវបបួលគាត់ទៅសម្រាប់ជួយដើម្បីជួយបរិស្ថានទាំងអស់គ្នា ចា មើលទៅ សូមអរគុណសូមជម្រាបលាបាទ។